តើទឹកជំនន់ធ្ងន់ធ្ងរនៅដូបៃពិតជាបង្កឡើងដោយភ្លៀងសិប្បនិម្មិតមែនឬទេទីក្រុងដូបៃត្រូវរងគ្រោះដោយទឹកជំនន់ធ្ងន់កជាប្រវត្តិសាស្ត្រត្រឹមរយៈពេល24ម៉ោងចុងក្រោយជាហេតុនាំឲ្យមានមន្ទិលសង្ស័យពាក់ព័ន្ធការបង្កើតភ្លៀងសិប្បនិម្មិតទីក្រុងដូបៃស្ថិតនៅលើឆ្នេរសមុទ្រនៃប្រទេសអារ៉ាប់រួមដោយជាធម្មតាមានអាកាសធាតុស្ងួតខ្លាំងហើយទីក្រុងនេះកម្រនឹងមានភ្លៀងធ្លាក់ខ្លាំងណាស់ចំណែកនៅទីក្រុងអាល់អៀនអែននោះវិញដែលមានចម្ងាយត្រឹមតែជាង100គីឡូម៉ែត្រពីទីក្រុងឌូបៃទឹកភ្លៀងកម្រិតប្រហែល256មីលីម៉ែត្រត្រូវបានកត់ត្រាក្នុងរយៈពេលត្រឹមតែ24ម៉ោងតាមការបញ្ជាក់ពីសាស្ត្រាចារ្យជាអ្នកជំនាញអតុនិយមនៅសាកលវិទ្យាល័យ Reading ចក្រភពអង់គ្លេសដែលសិក្សាពីគំរូទឹកភ្លៀងបានពន្យល់ថាពិភពលោកមួយចំហៀងមានរបបទឹកភ្លៀងមិនទៀងទាត់ឬគ្មានភ្លៀងធ្លាក់យូរមកហើយដូច្នេះវាបានទាញឲ្យមានព្រឹត្តិការណ៍ភ្លៀងធ្លាក់ធ្ងន់ធ្ងរដល់កម្រនៅតំបន់ឈូងសមុទ្រស្របពេលជាមួយគ្នានោះលោកបានបដិសេធចំពោះការបណ្ដោះពពកបង្កើតជាភ្លៀងសិប្បនិម្មិតដែលជាដើមចមនៃព្យុះដ៏សាហាវវាយប្រហារប្រទេសអារ៉ាប់រួមនេះតើគេបង្កើតភ្លៀងសិប្បនិម្មិតដោយរបៀបណាចម្លើយគឺគេត្រូវបណ្ដោះពពកដើម្បីជួយបង្កើតទឹកភ្លៀងវិធីសាស្ត្រគឺគេប្រើយន្តហោះដើម្បីទម្លាក់ធាតុល្អិតតូចៗដូចជាអ៊ីយូតប្រាក់ចូលទៅក្នុងពពកបន្ទាប់មកចំហាយទឹកអាចបំរួមបានកាន់តែងាយស្រួលហើយប្រែទៅជាក្របភ្លៀងបច្ចេកទេសនេះត្រូវគេប្រើរាប់ទសវត្សរ៍មកហើយហើយអារ៉ាប់រួមបានប្រើវាក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះដើម្បីជួយដោះស្រាយកង្វះខាតទឹកតាមសេចក្តីរាយការណ៍របស់ Bloomberg មុននេះបានបង្ហាញថាយន្តហោះបណ្ដោះពពកត្រូវបានដាក់ពង្រាយនៅថ្ងៃអាទិត្យនិងថ្ងៃច័ន្ទពោលគឺមិនមែនថ្ងៃអង្គារជាពេលដែលទឹកចំនួនកើតឡើងទេដូចនេះការចោតប្រកាន់ពាក់ព័ន្ធភ្លៀងសិប្បនិម្មិតបង្កជាគ្រោះទឹកចំនួនគឺមិនត្រឹមត្រូវឡើយស្របពេលជាមួយគ្នានោះមជ្ឈមណ្ឌលជាតិអូតុនិយមដែលជាក្រុមការងាររបស់រដ្ឋាភិបាលទទួលខុសត្រូវលើបេសកកម្មបណ្ដោះពពកក្នុងប្រទេសអារ៉ាប់រួមបានចេញមុខបដិសេធរបាយការណ៍ដែលថាខ្លួនប្រើបច្ចេកទេសកែប្រែអាកាសធាតុនៅពេលមានព្យុះខ្លាំងទូទាំងប្រទេសស្ថាប័ននេះបានប្រាប់ CNBC ថាខ្លួនមិនបានបញ្ជូនយន្តហោះទៅធ្វើប្រតិបត្តិការបង្កើតភ្លៀងសិប្បនិម្មិតមុនពេលឬក្នុងអំឡុងពេលព្យុះឡើយលោកអូម៉ាអាល់យ៉ាស៊ីឌីអគ្គនាយករង NCM បាននិយាយថាទីភ្នាក់ងារមិនបានធ្វើប្រតិបត្តិការបណ្ដោះពពកណាមួយឡើយក្នុងអំឡុងពេលកើតមានព្រឹត្តិការណ៍នេះគោលការណ៍ជាមូលដ្ឋានមួយនៃការបណ្ដោះពពកគឺត្រូវកំណត់គោលដៅលើពពកនៅដំណាក់កាលដំបូងរបស់វាមុនពេលមានភ្លៀងធ្លាក់ប្រសិនបើអ្នកឃើញមានស្ថានភាពខ្ជុះកររន្ទះខ្លាំងហើយនោះអ្នកមិនចាំបាច់ទៅបង្កើតភ្លៀងសិប្បនិម្មិតអ្វីទៀតទេដូចនេះមានន័យថាខ្ជុះនៅអារ៉ាប់រួមបណ្ដាលមកពីកត្តាតែមួយគត់នោះគឺអាកាសធាតុតាមធម្មជាតិវ៉ាហ្វា178វិទ្យការកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយរំដំមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់$688បំពេញសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានពិន្ទុប្រដៅរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន Wafa 178ប៉ុណ្ណោះ Wafa 178